ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយកសិល្បៈកម្មសានរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកម្មសានគឺតកតងទៅនឹងកញ្ញាបានីយ៉ាងក្រោយពីការកែសម្ផស្សបានទម្លាយមុខមាត់ពិតធ្វើឲ្យមានការរិះគន់និងពេជ្រីពីអ្នកគ្រប់គ្រងទៅវិញតារាសម្ដែងស្រីសិចស៊ីកញ្ញាបានីយ៉ាងត្រូវបានមហាជនដឹងថានាងគឺជាតារាសម្ដែងស្រីដែលមានភាពលេចធ្លោខ្លាំងតាមរយៈការបញ្ចេញនូវភាពសិចស៊ីមិនចាញ់តារាសិចស៊ីដទៃទៀតយ៉ាងណាមិញការបញ្ចេញនៅដើមទ្រូងក៏ដូចជារឿងដ៏គួរឲ្យខ្នាញ់របស់តារាមួយនេះក៏មានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកលេងបណ្ដាញសង្គម Facebook ខណៈកាលពីពេលថ្មីៗនេះស្រីស្អាតបានីយ៉ាងបានបង្ហាញរូបថតប៉ុន្មានសន្លឹកនៅលើបណ្ដាញសង្គមដែលបង្ហាញឲ្យឃើញពីច្រមុះពិតរបស់នាងដែលកំពុងតែជួបនៅបញ្ហាធ្ងន់ធ្ងរខ្លាំងនិងកំពុងព្យាបាលមិនតាន់ជាសះស្បើយនៅឡើយបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគ្រប់គ្រងរបស់នាងហួសចិត្តជាខ្លាំងជាការកត់សម្គាល់បន្ទាប់ពីបញ្ចេញរូបថតពិតបានធ្វើឲ្យមហាជននិងហ្វេនគ្រប់គ្រងរបស់នាងបានបង្ហាញនូវការអាណិតអាសូរក៏ដូចជាសរសេរសារជូនពរតារាស្រីស្រស់រុកនេះឲ្យឆាប់ជាសះស្បើយនិងហ្វេនខ្លះបានបញ្ចេញមតិកោតសរសើរតារាស្រីរុកនេះផងដែរថាក្លាហានហ៊ានបញ្ចេញមុខមាត់ពិតមិនខ្លាចទៅនឹងពាក្យរិះគន់ឬបាត់បង់ប្រជាប្រិយភាពនោះទេកន្លងមកប្រិយមិត្តបានជ្រាបខ្លះខ្លះរួចមកហើយថាកញ្ញាស្រីស្រស់បែនីយ៉ាងបានជួបបញ្ហាច្រមុះជាយូរឆ្នាំមកហើយក្រោយពីបានទៅវះកាត់កែកុននៅប្រទេសថៃដោយក្រោយពេលត្រឡប់មកពីកែសម្ផស្សលើកទី1លទ្ធផលមិនល្អនាងក៏ត្រឡប់ទៅធ្វើម្ដងទៀតហើយលទ្ធផលនៅតែមានភាពធ្ងន់ធ្ងរដោយរលាកនិងឈានទៅដល់ដោះសាច់ច្រមុះថែមទៀតដូច្នេះពេលនាងបង្ហោះរូបភាពនៅលើបណ្ដាញសង្គមឬចេញទៅក្រៅម្ដងនាងតែងតែពាក់ម៉ាស់ជាប្រចាំតើបតែពេលនេះថាកែស្រីវ័យក្មេងរូបនេះក្លាហានហ៊ានបង្ហាញមុខមាត់ពិតរបស់ខ្លួនដែលកំពុងតែជួបបញ្ហាធ្ងន់ធ្ងរគួរឲ្យអាណិតអាសូរក្រៅពីនេះស្រីស្រស់បែនីយ៉ាងក៏បានសរសេរសារយ៉ាងវែងអន្លាយផងដែរថារូបភាពនាងខ្ញុំដែលថតដោយកាមេរ៉ាស៊ីនគ្មានអេឌីតអ្នកខ្លះថាឲ្យខ្ញុំចេះចោះគ្រប់ពាក្យគ្រប់ម៉ាត់ឌៀកកប់មាត់មិនស្អាតអាក្រក់ណាស់សួរថាបែនីយ៉ាងដែរខ្វល់ទេអ្នកនិយាយខ្ញុំអាក្រក់តើហ៊ានថតមុខស៊ីនផុសឬក៏មនុស្សខ្លួនស្រឡាញ់ឃើញមុខពិតអញ្ចឹងទេតែសម្រាប់ខ្ញុំវិញទោះអ្នកណានិយាយបែបណាខ្ញុំនៅតែចង់ផុសញ៉ាំបាយក៏របស់ខ្លួនលុយចាយឡានជិះថែមទាំងមានមនុស្សតាមស្រឡាញ់ច្រើននោះច្រើនព្រោះអីដឹងទេព្រោះតែខ្ញុំមិនដែលមានចរិតមួយដែលថាខ្វល់ខ្វាយនឹងមនុស្សគ្មានតម្លៃអស់នឹងឡើយបើអ្នកមានតម្លៃអ្នកពុំយកតម្លៃអ្នកមករវល់នឹងអ្នកដទៃទេរៀនទទួលយកខ្លួនឯងសិនទៅនាងនាងដែលនិយាយគេនោះមុខយើងបែបណាក៏មនុស្សដែលយើងស្រឡាញ់គេនៅប្រាប់ថាបងស្រឡាញ់អូនដែរយល់អត់ទោះបីជាឃ្លាតឆ្ងាយពីសិល្បៈតែជីវិតបែនីយ៉ាងមានភាពហេរស់នៅលើវិឡាដ៏ស្កឹមស្កៃមានរថយន្តសេរីទំនើបដល់ទៅ2គ្រឿងឯតម្លៃវិញដល់ទៅរាប់ម៉ឺនដុល្លារខណៈកាលពីពេលថ្មីៗនេះនាងតើបតែបង្ហាញផ្ទះវិឡាថ្មីកំពុងសាងសង់ចិត្តរួចរាល់ប្រិយមិត្តទស្សនិកជនគួរជម្រាបផងដែរថាកញ្ញាបេនីយ៉ាងគឺជាតារាសម្តែងមួយដួងដែលទទួលបានប្រជាប្រិយភាពខ្លាំងខណៈពេលនេះគឺនាងកំពុងតែទទួលបានជោគជ័យនៅក្នុងមុខជំនួញគួរឲ្យកត់សម្គាល់ផងដែរក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជន
ទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property